Mà sao mấy nền nó ở kia chẳng phà bàn này. Mày vừa chọc, ai cơ lắm mơ cười. Thọt mạch thế. Thọt mạch thế.
ដៃដែរដូចវាទៅចប់អានេះជាងស្លាដែរ3 4ស្លាតាំងអស់ហ្នឹងពូជនេះទៅដាច់ណាគេទៅបាត់ហើយមកចាំមកថ្ងៃបានទៅផ្សេងទៅដាក់ទៅនៅមួយអស់ហើយតែ3ហ្នឹងចាប់អស់វិញហើយទៅទាំងអស់ហើយអីដាក់ថ្ងៃទី3វីដេអូហើយចាប់ទៀងគេណែ3ទៀងយោទុកខ្ញុំទៀងទី2ដែរអឺមួយខាងទៀតយើងបាល់មួយខាង